នៅក្នុងរបាយការណ៍ Amber ដែលជាក្រុមអ្នកជំនាញផ្នែកអាកាសធាតុនិងធម្មពលមានទីស្នាក់ការនៅទីក្រុងឡុងការផលិតធម្មពលអគ្គិសនីដោយខ្ទង់ថ្មមានចំណែកកាន់តែធំឡើងធំឡើងដល់កម្រិតខ្ពស់បំផុតមិនធ្លាប់មានទេនៅក្នុងប្រទេសឥណ្ឌូនេស៊ីពលគឺដល់ទៅ 61.8% នៃធម្មពលអគ្គិសនីចំណែកឯហ្វីលីពីនក៏មានកំណើនខ្លាំងគួរឲ្យកត់សម្គាល់ដែរការដុតខ្ទង់ថ្មដើម្បីបានធម្មពលអគ្គិសនីបានកើនឡើង 3% ដែលត្រូវជាសរុប 61.9% សម្រាប់ឆ្នាំ2022នេះនិយាយជារួមហ្វីលីពីននិងឥណ្ឌូនេស៊ីជាប្រទេសរំពឹងលើធម្មពលខ្ទង់ថ្មខ្លាំងជាងគេបំផុតប្រចាំតំបន់អាស៊ីអាគ្នេយ៍ហើយភាពរំពឹងលើខ្ទង់ថ្មបានកើនឡើងជាលំដាប់និងយ៉ាងលឿនរហ័សបំផុតនេះបើតាមរបាយការណ៍ដដែលដោយពន្យល់បន្ថែមថាប្រទេសទាំងពីរត្រូវការប្រើប្រាស់ខ្ទង់ថ្មច្រើនឡើងច្រើនឡើងដើម្បីឆ្លើយតបទៅនឹងសេចក្តីស្រែកឃ្លានផ្នែកធម្មពលរបស់អ្នកប្រើប្រាស់ភាពរំពឹងលើខ្ទង់ថ្មបានកើនឡើងលឿនជាងសេចក្តីត្រូវការផ្នែកធម្មពលទៅទៀតសម្រាប់ប្រទេសហ្វីលីពីននេះបើតាមរបាយការណ៍ដដែលមានសេដ្ឋកិច្ចខ្លាំងជាងគេនៅក្នុងតំបន់មានប្រជាជនច្រើនជាងគេលំដាប់ទី4នៅលើពិភពលោកឥណ្ឌូនេស៊ីគឺជាប្រទេសផលិតខ្ទង់ថ្មលំដាប់ទី3ពិភពលោកបន្ទាប់ពីចិននិងឥណ្ឌានិងក៏ជាប្រទេសនាំចេញម៉ាស៊ីនភ្លើងឬក៏ម៉ាស៊ីនកម្ដៅដ៏ធំជាងគេបង្អស់ដែរនៅលើពិភពលោកអំពីក្រោយដោយហ្វីលីពីនឥណ្ឌូនេស៊ីអស់ជើងខ្លាំងណាស់ក្នុងការអភិវឌ្ឍធម្មពលស្អាតគឺធម្មពលដើរដោយព្រះអាទិត្យសូឡានិងធម្មពលដើរដោយកង្ហារខ្យល់វាយូបើប្រៀបធៀបទៅនឹងបណ្ដាប្រទេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ផលិតអគ្គិសនីដោយប្រើធម្មពលកើតឡើងវិញទាំងពីរមុខនេះចំនួន 4.4% ជាមធ្យមតែបើតាមរបាយការណ៍ Amber Dadel ចំណែកធម្មពលស្អាតមានត្រឹមតែ 3.2% នៅហ្វីលីពីននិង 0.3% តែប៉ុណ្ណោះនៅឥណ្ឌូនេស៊ីឥណ្ឌូនេស៊ីផលិតធម្មពលស្អាតជាប្រភេទវារីអគ្គិសនីដែរតែផលិតកម្មនេះបានធ្លាក់ចុះ 10% កាលពីឆ្នាំទៅទំនងដោយហេតុតែភាពរាំងស្ងួតរបាយការណ៍ Amber ធ្លាក់មកជួនចំពេលដែលមានកិច្ចព្រមព្រៀងអន្តរជាតិផ្ដល់ហិរញ្ញវត្ថុចំនួន$200,000ជួយយ៉ាក្រតាធ្វើអន្តរកាលធម្មពលដើម្បីទប់ស្កាត់ការប្រែប្រួលអាកាសធាតុឥណ្ឌូនេស៊ីបានប្រកាសកម្មវត្ថុចង់មានធម្មពលស្អាតឲ្យបានដល់ទៅ 44% នៅឆ្នាំ2030និង 35% សម្រាប់ហ្វីលីពីនភ្នាក់ងារធម្មពលអន្តរជាតិព្យាករថាដើម្បីសម្រេចកម្មវត្ថុបញ្ចេញឧស្ម័នកាបូនិក0នៅពាក់កណ្ដាលសតវត្សគេត្រូវបញ្ឈប់ការផលិតអគ្គិសនីដោយខ្ទង់ថ្មនៅត្រឹមឆ្នាំ2040